យើងប្រកួតមិត្តភាពអន្តរជាតិដល់ទៅ3 គូរៀងរាល់សប្តាហ៍បង្គោលក្រហមសារឿនច័ន្ទបាទបង្គោលខៀវភិតភយៈភិតសុរាតអ្នកខេត្តបុរីរដ្ឋប៉ះជាមួយនឹងអ្នកខេត្តបាត់ដំបងស្ថិតតែប្រជុំដោយខេត្តបណ្ដុំដោយកីឡាករល្អៗទុតក្រោមពីភិតភយៈរៀងពោះជាងសារឿនច័ន្ទបន្តិចតែសារឿនច័ន្ទបើនិយាយទៅគឺល្អទាំងដៃល្អទាំងជើងបាទមហេសក្រោមជើងក្រោមសារឿនច័ន្ទក៏រឹងមាំខាងលើក៏ល្អតែភិតភយៈលើកមុនយើងមិនបានមើលក្បាច់គេអស់ស្ដាយដោយមិនបានមើលក្បាច់អស់ក្បាច់នឹងយឺតជាងផលសុភ័ណ្ឌធ្វើឲ្យផលសុភ័ណ្ឌបាត់បកាយទៅដេកស្ដោកតែម្ដងមួយទាត់ក្រោមមួយចង់ទាត់លើមើលពីចំហៀងស្តៀងសម្បួនលួងអូយមកជើងកញ្ចឹងកសារឿនច័ន្ទនៅតែឈរនឹងដដែលភិតភយៈទាត់បានខ្ពស់ណាស់បាញ់មិញលោកស្ដាំម្ដាយរឿនច័ន្ទនៅគោះមុខខ្លួនឯងមួយដើម្បីឲ្យស្វាងបន្តិចបាញ់មិញក៏ធ្ងន់ដែរណាបាទចលោទាត់ជើងក្រោមភិតភយៈទះឃុំដល់ចូលទាត់ជើងក្រោមពីសារឿនច័ន្ទទៅលើម្ដងទៀតភិតភយៈញយបំរុងទាត់ក្រោមម្ដងទៀតយកពីភិតភយៈយកទៅវិញធាក់មកជើងភិតភយៈដកថយសារឿនច័ន្ទត្រឡោះខ្លួនដួលខ្លួនឯងរាល់ជើងបន្តិចនេះជាការប្រកួតទឹកទី1គូអន្តរជាតិទី2គូមុនគឺឆៃសារ៉ាប្រើត្រឹមតែ2ទឹកដើម្បីផ្ដួលខុនដាន់ឲ្យសម្លាប់ដួលជាលើកទី2ហើយបាទសារឿនច័ន្ទញញឹមតែនៅគ្រូនេះរៀងល្អិលបន្តិចតែមិនអីទេស្ទង់គ្នា1នាទីចុងក្រោយទាត់ជើងក្រោមទៅលើភិតភយៈមិញខ្ញុំបាននិយាយថាមើលពីចំហៀងស្តៀងសម្បួនលួងបាទស្តៀងមែនតានឹកសម្បួនលួងដែរបាទអតីតម្ចាស់ដែលក្បាត់ជើងឯកគុណខ្មែររបស់បណ្ដាញទូរទស្សន៍កម្ពុជា CGN ឥឡូវគាត់នៅម្ដុំទួលសកែបាទអ្នករ៉ូស៊ីហើយបាទធំដាល់ហើយតឡឹងតិចមួយជើងលើកនេះចង់រកកន្លែងដដែលតែសារឿនច័ន្ទរងជាប់វត្តបានល្អបាញ់មិញបាទទាត់បានខ្ពស់ហើយមើលទៅគម្រោងនៃការទាត់គឺមានប្លង់ត្រឹមត្រូវតឡឹងគ្នាមិនទៅណាឆ្ងាយពីកណ្ដាលសង្វៀនទេហើយពេលវេលាក៏នៅតែរកថយក្រោយសារឿនច័ន្ទចង់ចូលម៉ាត់តែទាត់កាត់បានពីភិតភយៈទាត់ជើងក្រោមបោកមកកែងពីភិតភយៈទាញកកបានទាញយ៉ាងបានហើយទាញបានជង្គង់ញកតម្រង់ទៅមុខពីភិតភយៈទាញបានម្ដងទៀតទាញចាអត់ទាត់មួយវាយបាន95ដងមួយ96ដងនេះជាកំណត់ត្រាដែលមិនជោគជាផ្លូវការដោយសារតែអ្នកទាំងពីរនោះគឺវាយពីមុនមកក៏មិនក្រៅ200ដងទេបើនិយាយសរុបមែនតើទៅបាទទាត់មកជើងឆ្វេងកាត់មកជើងស្ដាំខាងក្រោមឯនេះវិញបាទមួយទាត់ខាងលើមួយទាត់ឲ្យរង្គើខាងក្រោមចាំមើលមានអ្វីទៀតដែលពិសេសជាងនេះភិតភយៈទាត់ក្រោមម្ដងសារឿនច័ន្ទក៏នៅតែទាត់ក្រោមម្ដងទៀតអាយអត់ស្រួលទេសារឿនច័ន្ទទាត់ក្រោមទៀតនឹងជើងក្រោមចិត្តទល់ក្រោមរៀងជ្រាយបានសារឿនច័ន្ទដោតទៅលើតែជើងក្រោមរបស់ភិតភយៈភិតសុរាតទេទាត់ក្រោមម្ដងទៀតភិតភយៈដកបានរឿយអ្នកឆ្វេងគេថត់ទាត់ក្រោមគេថត់ដែរគេថត់រៀងខ្លួនយកទៅពីសារឿនច័ន្ទនេះជាការប្រកួតក្នុងទឹកទី2ចិត្តដល់ពាក់កណ្ដាលផ្លូវលេខទឹកទី2ទៀតហើយសារឿនច័ន្ទរៀងស្ដើងជាងបន្តិចភិតភយៈនេះខ្ពស់ជាងថែមទៀតផងតែគីឡូស្មើគ្នានេះគឺ60គាត់ក្រោមសារឿនច័ន្ទអូយឡើងហើយទាញតាមជើងសារឿនច័ន្ទនៅតែអោនមុខជញ្ជ្រុកដើរចូលដដែលអូយបើជើងមិនទាត់បកល្អណាស់ពីភិតភយៈចលោដៃបាត់ត្រង់ភិតភយៈដកថយមួយចាំបីត្រង់វិញបាទភិតភយៈមើលទៅទម្រង់នៃការជួយមកជើងទៀតហើយទុកក្រោមមកទៀតដែរហើយសារឿនច័ន្ទទុកចំហបានវាអត់ត្រូវពេញទេបាទបើត្រូវពេញទៅត្រឡប់ខ្លួនទៅដល់សារឿនច័ន្ទជើងហើយអាមិនស្គាល់ដែរទុកហឹងនៃការទាត់នេះរងជើងបានទុកក្រោមវិញចលោខំបាត់ខំត្រង់ពីសារឿនច័ន្ទទាត់ក្រោមភិតភយៈដូចជាមួកទាត់មែនទេភិតភយៈដូចជាមួកសារឿនច័ន្ទប្រឹងទាត់តែខាងក្រោមទេទាត់ខាងក្រោមទៀតហើយ
តារ៉េតែជើងឆ្វេងទេមើលពីប្រយ៉ានេះជើងឆ្វេងទៅស្មុនគាត់ក្រោមបានហើយយ៉ាងក៏បានរ៉ាប់ជាប់ជង្គង់សរឿនច័ន្ទចេញទល់ពីប្រយ៉ាញុបមកជង្គង់ទាញឲ្យរ៉ាប់ភាសាទៀតរហូតដល់តែលោកកេសរិនបបែកហើយក៏លំមដល់ពេលចប់ទឹកទី2ដែរជើងក្រោមទុតជើងក្រោមហើយក៏ទុតជើងក្រោមអើយ3 4ជើងហើយឆ្វេងខាងលើចូលចាប់ពីប្រយ៉ាអ្នកចាប់ទេមើលទៅបាទទាញអឹបបែបន្តិចជង្គង់មួយពេញមុននឹងលោកទេសរិនបបែកជង្គង់ពីប្រយ៉ាទៅលើសរឿនច័ន្ទឆ្វេងទៅរករបស់សរឿនច័ន្ទមួយជើងម្នាក់ទុតហើយពីសរឿនច័ន្ទវាចេញបន្តិចកុំឲ្យចូលចាប់តែកាលណាចូលចាប់ចាញ់ជង្គង់ថៃបាទយ៉ាងមានវាយបញ្ចោលមានតែជើងក្រោមមើលទៅច្រករបស់សរឿនច័ន្ទថលឹងតែជើងក្រោមទេវាយខាងលើក៏មានច្រកដែរនេះជាការបញ្ឆោតគោដៅខាងក្រោមតែខាងលើក៏ជាកន្លែងដែលល្អព្រោះសរឿនច័ន្ទធ្លាប់ប្រើដៃរបស់គេផ្ដួលគូប្រកួតឲ្យសន្លប់យើដល់ហើយនាពេលកន្លងមកយល់ចោះយល់ឡើងកម្លាំងទុតក្រោមម្ដងទៀតពេលប្រយ៉ាមិនទាន់ប្រើជើងឆ្វេងជំទះរបស់គេទេនៅឡើយទេហើយបើកាលណាប្រើដល់ទុបមួយឬក៏អត់ប្រឹងទាត់ក្រោមតទៅទៀតពីសរឿនច័ន្ទដកថយទុតជើងក្រោមបាទទុតជើងក្រោមវិញទេផ្លាសេមកកណ្ដាលទាំងមានទាំងពីរនេះបាច់ចាំអុយអាយ៉ាកណ្ដាលបាទរវល់ទាញច្រើនលោកដៃទទួលទុតឆ្វេងចាប់ជើងលើទុតក្រោមទៅវិញពីសរឿនច័ន្ទដកថយតិចពីប្រយ៉ាដកថយល្មមមកដកគ្នានឹងវត្តជើងបានក៏ប៉ុន្តែសរឿនច័ន្ទតាមទាត់ជើងក្រោមទាញចាញ់សរឿនច័ន្ទមិនជ័យចូលទៅអោបទេបាទរុញចេញរក្សាកម្រិតទាត់គ្នាលេងទៅមើលបាទយឡោដៃឃាញដល់ខ្លួនពេលប្រយ៉ាដកថយហើយក៏ស្ទុះចូលមកវិញអូយចូលដៃពេញពីប្រយ៉ាស្ដាំម្ដាយបាញ់មិញហើយតិចចលោដៃចលោទៅវិញទៅមកទប់ចិត្តបានរៀងខ្លួន55វិនាទីចុងក្រោយនៃទឹកទី3បំរុងស្ទុះភាសាទៀតពេលប្រយ៉ាដល់ចូលតិចរៀបចំទាត់ក្រោមនៅពេលដែលទាត់ពីសំឡេងហូទាត់ក្រោមប្រច្រាស់គ្នាទាត់ឆ្វេងទាត់ដាំសងជើងក្រោមកុំស្មងឡើងចាប់ប៉ោងអីបាទជើងរបស់យើងចាក់តូចជិះជើងពីប្រយ៉ាទេតែប៉ុន្តែគេអាចទាត់ធ្វើឲ្យពីប្រយ៉ាចង់ផ្ងើជើងភាសាទាត់ម្ដងទៀតអូយឡើងលបើកតែម្ដងបាទលបើកទីទួលលើណាទាត់ក្រោមភាសាទៀតលើនេះគឺមិនខ្ចីយកជើងរងដកថយឲ្យផុតបើមើលដូច្នោះឈឺឆ្វេងម្ដាយថែមម្ដាយសងមកជើងវិញឆ្វេងម្ដាយថែមមកជង្គង់អូយពេញពីស្រួលឆ្វេងម្ដាយទៀតរបស់ពីប្រយ៉ាការរៀបចំនៅតាមខ្លាចសារៀបចំទាត់ក្រោមពីប្រយ៉ាសងបានពីដៃយកទៅវិញទៅមកមួយទាត់ក្រោមមួយទាត់ចន្លោះបានពីជើងចឹងចូលពួងបានហើយរុញចាញ់មិនចៃអោបគ្នាចូលវាបុកកែងពីសរឿនច័ន្ទបានមួយបាច់ទឹកចាយញ៉ាំបានសរឿនច័ន្ទជាយុទ្ធប្រឡប់ខ្លួនតែជង្គង់បាទទុកញ៉ាញ់ទៅតាមចាក់ជង្គង់ឆ្វេងទៀតហើយក៏តាមចូលចាប់ទៀតសរឿនច័ន្ទចេះតែដោះរឿយបាទវាដល់ខ្លួនចេញទៀតទុកឆ្វេងពីប្រយ៉ាចូលចាប់ពីប្រយ៉ាទឹកពួននេះសម្រាប់តែរត់តែសរឿនច័ន្ទដកទៅចាំបានរត់ទៅសរឿនច័ន្ទដកទៅចាំបានចូលចាប់ទៀតចូលមកកែងរបស់សរឿនច័ន្ទហើយបាទចូលខោទៅលើបាញ់ទឹកពួននេះចូលពីកែងបាញ់ទឹកចាយពីប្រយ៉ាដើរចូលត្បូងលើទៅចាប់ទៅជង្គង់ឆ្វេងមកពីប្រយ៉ាចាប់បានគល់វិញទល់ជាប់ឲ្យឡើងជង្គង់បានកុំឲ្យឡើងគោពួកសរឿនច័ន្ទនេះស្ទើរជង្គង់បាទអើយចង់ក្នុងអង្គុញរបស់សរឿនច័ន្ទចូលពេញបាត់ហើយសម្រួលព្រៃដួលរបស់សាក្រិចគឺពីប្រយ៉ាចូលទឹកពួននេះគឺដើរចូលទៅកន្លែងសរឿនច័ន្ទមកឱកាសដកដង្ហើមចាំបានមែនចាប់បានហើយលំមុលគ្នាលោកទេសរិនបំបាយចេញពីគ្នាញាយចេញពីគ្នាមួយទាត់ក្រោមមួយចូលចាប់បោះជាប់ជង្គង់អូយពេញចូលចាប់ភាសាទៀតលោកទេសរិនបំបាយអាយ៉ាអត់ស្រួលទេសរឿនច័ន្ទចង់ស្រុតហើយចូលចាក់ជង្គង់ស្ដាំវត្តទៅវិញទៅមកជង្គង់ឆ្វេងមកពីជង្គង់អូយណែនចាក់ទាល់ទៅសរឿនច័ន្ទបែរខ្នងបាទឆ្អល់ខ្លាំងណាស់ពីប្រយ៉ាសម្រុកទឹក4នេះសម្រុកឲ្យសរឿនច័ន្ទស្ទើរតែដកដង្ហើមមិនបាន7 8អត់អីសរឿនច័ន្ទ3បានវិញ
នៅសល់ពេលវេលា30វិនាទីទៀតបាទចឹងការរាប់ទើបតែមានម្ដងទេគឺរាប់ទៅខាងសារឿនច័ន្ទក្នុងការប្រកួត4ទឹកកន្លងមកបន្តការប្រកួត20វិនាទីចុងក្រោយពីប្រយ៉ាចូលចាប់ធ្វើអ្វីបានលើកចាប់អស់ដូចកីឡាកាសចឹងនេះអូយក្បាច់នេះក្បាច់កីឡាកាសទេពីប្រយ៉ាអើយគេមិនធ្វើចឹងទេមិនមែនរេមីស្ទ័រយកប្រកួតជាមួយរ៉េឌីអតតទេចាប់ម្ដងទៀតជឹកពួងពីប្រយ៉ាអាចទៅវិញទៅមកចប់កាត់អូហូមិនទៅហើយគាត់ទៅបាយចាក់ភ្លឹបចូលណែនតែម្ដងចូលណែនសរសើរទៅចិត្តអ្នកទាំងពីរបានអូចូលមកដៃពេញរបស់សរឿនច័ន្ទចូលមកជង្គង់ពេញរបស់សឿនច័ន្ទពេទ្យប្រយ៉ាដើរចូលសឿនច័ន្ទទាត់ក្រោមពេទ្យប្រយ៉ាដើរចូលសឿនច័ន្ទទាត់ក្រោមពេទ្យប្រយ៉ាចូលចាប់ឲ្យខានតែបានបាទតែកាលណាគេចាប់បានទីគេនឹងជង្គង់សឿនច័ន្ទចាប់ទៅវិញទៅមកកែងរបស់សឿនច័ន្ទចង់រើរួចចាប់ទៅពេកតែលើកនេះលាស់បានមួយហើយលោកនេះសរុបទៅបែកបាយទឹកចាយពីសរឿនច័ន្ទទៅលើពេទ្យប្រយ៉ាដើរចូលរលាស់ដើរចូលស្ដាប់ម្ដាយទៀតរបស់សរឿនច័ន្ទពេទ្យប្រយ៉ាដើរចូលទុកបញ្ជើទៀតរបស់សឿនច័ន្ទទាញកកមករុញចុះក្រោមបន្តិចបំរុងសកត់ចាក់គួបក្រាស់ឡើងលើតែលោកទេសរិទ្ធក៏ចាប់បំបែកយាយគ្នាបញ្ជើរបស់ពេទ្យប្រយ៉ាថែមម្ដាយទៀតពេញធៀបសកត់ទ្រង់លើចាក់ឲ្យគួបទៀតអុកពីទិសអូយណែនណាស់បានបាញ់មិញនេះបាទរុញឡើងស្រុតហើយចាក់ឡើងអុកបាទឡើងទៀតចុះក្រោមទៅម្ដងទៅមិនរួចទេបាទមិននឹកស្មានតែភិបយៈបាទគាត់ដៃគូប្រកួតរបស់ខ្លួនបោះបង់នៅក្នុងទឹកទី5 The winner is Thailand ភិបយៈ Pizora